ចូលរងការម៉ាកទំលីទំលប់មួយតែងធ្វើដាក់គីមមុនចូលគេងអ្នកគ្រប់គ្រងដឹងហើយមុខក្រហមព្រៀតចាប់តាំងពីថ្ងៃដែលគូស្នេហ៍ម៉ាកព្រៀតនិងគីមបូលីបង្ហាត់ថ្ងៃរៀបការច្បាស់ច្បាស់មកមានមហាជនមិនតិចនោះទេដែលអន្តរសាររងចាំមើលទស្សនវិជ្ជាថ្ងៃពិសេសរបស់អ្នកទាំងពីរប្រយោគពេលជិត10ឆ្នាំទៅហើយដែលគ្រប់គ្នារងចាំទន្ទឹមនឹងថ្ងៃពិសេសជិតមកដល់នេះដែរអនាគតគូស្វាមីភរិយាមួយគូនេះហាក់រំភើបនឹងរីករាយមិនចាញ់គូស្នេហ៍ដែលទើបតែរៀបការហើយនោះឡើយព្រោះសល់តែ2ខែទៀតប៉ុណ្ណោះដល់ថ្ងៃមង្គលក៏ដូចជាថ្ងៃដែលអ្នកទាំងពីរក្លាយជាស្វាមីភរិយាយ៉ាងពេញសិទ្ធិហើយបងងាកមើលអនាគតកូនកំឡុងរូបសង្ហាម៉ាកព្រិនវិញព្រោះតែខែពិសេសខិតជិតចូលមកដល់ភ្លាមស្រាប់តែលោកបង្ហើបអាចកំបងមួយសប្រៃអ្នកគ្រប់គ្រងធ្វើឲ្យម្នាក់ៗស្ដាប់ហើយក្រហមមុខព្រៀតក្នុងនោះម៉ាកព្រិនបានទម្លាយថាមុនពេលចូលគេងលោកនិងអនាគតភរិយាមានទម្លាប់មួយគឺនិយាយពាក្យល្អៗជាមួយគ្នាបន្ទាប់មកលោកទាញសៀវភៅមកអានឲ្យនាងស្ដាប់ពេលអានចប់ថតព័ត៌មានរួចទៅចូលគេង